ប៉ុន្តែយើងកំភ្លេចថារឿងវា10ឆ្នាំផ្លាយហើយហើយទាំងបងឯងទាំងខ្ញុំទាំងស្ទីវេអត់ដឹងទេអត់ដឹងទេអត់ដឹងឬគល់ពីអត់ដឹងទេទាំងអស់អត់ដឹងឬគល់ទេបាទដល់តែពេលយើងចូលទៅបានដឹងថារឿងនឹងវាធំប៉ុណ្ណាហើយវាបណ្ដាលមកពីអីអញ្ចឹងបានថាយើងមកដល់ស្រុកនេះយើងត្រូវឲ្យដឹងឲ្យច្បាស់ថាអាសិទ្ធិទទួលព័ត៌មាននេះសំខាន់ណាស់បាទហើយយើងខំមួយចំនួនហ្នឹងខំបិទបាំងមិនឲ្យមានប្រជាពលរដ្ឋសាធារណជនហ្នឹងទទួលព័ត៌មានពេតអស់ហ្នឹងឯងហើយយើងតួនាទីរបស់យើងដែលជាព័ត៌មានបាទជាអ្នកព័ត៌មានព័ត៌មានពិតមិនមែនមួយបង្កាច់ណាទេហើយបើសិនជាគាត់មិនចូលចិត្តអានឹងជារឿងរបស់គាត់ហើយអ្នកដែលមិនចូលចិត្តនៅការពិតមានតែអ្នកនឹងមានបំណងមិនល្អទេបើអ្នកដែលគេមានបំណងល្អការពិតគឺគេទទួលស្គាល់ហើយការពិតគឺការពិតការពិតគឺតែខ្ញុំចង់សោកស្ដាយគេថាអញ្ចឹងថាគេមិនចង់ពីជំនឿបញ្ហាព័ត៌មានយ៉ាងតិចក៏មិនតែទី1ឥឡូវយើងក៏បានចេញមកយើងនេះយើងនិយាយពីរឿងសារចែកដននេះទី2គឺសាររឿងនេះវាកាត់ឡើងថ្មីថ្មីនេះសំណងចង់ឲ្យបងប្អូនដឹងថាតើពួកយើងខ្ញុំមិនដែលបានទៅវត្តមើលការត្រូវគេថាបានទទួលឬសូគេថាខាគេមករោរឿងទៀតហើយណាបាទម្ល៉េះក៏ចង់ប្រាប់ថាប៉ុនពីក្បាលល្ងាចនេះនេះលោកអង្គតារារិទ្ធបាននិមន្តប្រសង់ឡើងទៅធ្វើធម៌ទេសនាបងស្គរខាងលើជាមួយលោកតាលយីគឺខាងខ្ញុំបានទូរស័ព្ទជួបដុកទ័រកែសម្បត្តិជាប្រធានខាងលើនឹងគាត់បានចុះទៅផ្ទាល់ប៉ុនគេចេញបាត់អស់ហើយណាគាត់ថាគាត់ថាមិនមានបញ្ហាអីទេមកមកគឺថាកន្លែងវត្តគឺជាកន្លែងទីស្នាក់អារាមរបស់ព្រះសង្ឃនិងអ្នកដែលកាន់ពុទ្ធសាសនាអញ្ជើញមកក៏ប៉ុន្តែលើកក្រោយមកសូមឲ្យព័ត៌មានទាំងមូលផងបាទដើម្បីយើងរៀបចំទទួលបានហ្នឹងគឺជាចំណុចមួយដែលយើងគួរថាពិចារណាធ្វើការវិភាគទៅយើងស្ងាត់ស្ងាត់ស្រាប់តែយើងនាំគ្នាចូលទៅហើយយើងធ្វើអីធ្វើទៅប៉ុន្តែគាត់ថាអាការទៅស្ងាត់ស្ងាត់នេះដែលជាបញ្ហាណាបើសិនជាយើងចង់ធ្វើអីមួយដែលដោយអាដេញចំហដោយមិនបាច់ចាំបាច់លាក់លៀមធ្វើពីក្រួយធ្វើអីអានឹងអាកន្លែងហ្នឹងតែខ្ញុំតែងតែនិយាយថាទូសំឡេងខ្មែរអាមេរិកកាំងយើងអត់និយាយទេយើងអត់ចង់និយាយអំពីបញ្ហាទេប៉ុន្តែកុំឲ្យលួចធ្វើពីក្រោយហើយបើសិនជាលឺអីយើងថាលឺគេថាទេរបស់យើងទេឲ្យគេដឹងថានេះគឺជាពាក្យចាមរាមមិនជាការពិតទេកុំតែយើងយកមកវិភាគដើម្បីឲ្យបងប្អូនយើងយល់ថាចាចាមរាមមែនគឺឬក៏មិនមែនបើមិនមែនសុំទូរស័ព្ទប្រាប់ថាមិនមែនគឺគាត់នឹងជាការមួយដែលឲ្យបងប្អូនយើងយល់ដឹងជួយនោះដឹងបើសិនជាគាត់មិនបើសិនគាត់យល់ថាអានឹងវាជារឿងមិនពិតទេគាត់អាចទូរស័ព្ទចូលមកប្រាប់ថាអានឹងជារឿងដែលវាមិនពិតទេហើយយើងទទួលស្គាល់បាទហើយអញ្ចឹងបានខ្ញុំថាដរាបណាយើងមិនមានតម្លាភាពទាំងអស់គ្នាណាមិនមានការគិតដោយសុចរិតដោយយោគយល់គ្នាទេយើងនៅតែមានបញ្ហាអញ្ចឹងហើយស្ដាយមានទស្សនៈយ៉ាងនេះបើសិនជាបានដឹកគេដឹងយើងនោះនេះទៅធ្វើទាំងអស់នេះជុំគ្នាទៅបាយអង្គមព្រះទាំងអស់គ្នាមកបានល្អមែនទែនគឺជាចំណុចលើកទី1ហើយតែប្រសងខាងក្រោមនោះលោកតាជាខាងក្រោមនិមន្តឡើងហើយនិយាយឡើងមកលើនេះគឺការល្អបំផុតក៏ប៉ុន្តែបើសិនយើងដឹងមុនយើងទៅទទួលទាំងអស់នេះគឺថាល្អមែនទែនហើយសង្ឃឹមថាកិច្ចការគឺជាជំហានទី1ដែលលោកអង្គរើនាំមកសន្តិភាពដល់វត្តរបស់យើងបាទបាទប៉ុន្តែគាត់ថានៅក្នុងន័យនេះគឺគាត់មកខាងលើហ្នឹងដូចមិនសមមិញក៏ខ្ញុំទៅដែរណាចឹងហើយគាត់ហៅនិមន្តព្រះអង្គលៀងមកដើម្បីចង់ចរចាមួយព្រះអង្គលៀងហើយខ្ញុំមិនដឹងជាគាត់ចង់ចរចាដើម្បីយ៉ាងម៉េចហ្នឹងនិមន្តព្រះអង្គតែមិនមកអង្គមកហើយអត់មានណាដឹងអីទាំងអស់បាទហើយនៅក្នុងហ្នឹងមានយាយម្នាក់គាត់ជាអ្នកថែសារនៅក្នុងហ្នឹងស្អាប់គាត់នាំគ្នាឡើងទៅចូលទៅគ្រប់ទៅហើយយាយហ្នឹងគាត់ថាគាត់អត់ហ៊ានទាំងខលទូរស័ព្ទផងគាត់ខ្លាចគេណាអូអញ្ចឹងណាបាទហើយមនុស្សហ្នឹងបាទបាទយាយដែលនៅក្នុងវត្តហ្នឹងគាត់ថែសារនៅក្នុងហ្នឹងគាត់បើកកន្លែងហ្នឹងឲ្យចូលបើគាត់ថានេះគឺជាបញ្ហាមួយទៀតដែលថាខ្ញុំថាបើសិនជាយើងធ្វើលាក់លៀមបែបហ្នឹងវាធ្វើឲ្យទាំងយាយនោះក៏ខ្លាចទៀតយាយខ្លាចទៀតបាទគាត់ខ្លាចរិនទូជាចៅគាត់ដែរនឹងខ្លាចទៀតអញ្ចឹងបានណាចូលបើមកព្រឹបអញ្ចឹងហើយអត់មានឲ្យដំណឹងមុនអញ្ចឹងសូមបើឲ្យខ្ញុំក៏សឹងខ្លាចដែរលេងមកទាំងវងអញ្ចឹងនោះគឺការបាបមួយទៀតហើយគឺណាយើងធ្វើឲ្យមនុស្សជាកាន់សិលមានការភ័យខ្លាចគឺជាការមួយមិនល្អដាច់ខាតនឹងជាផ្សេងនៅក្នុងទីវិហារវត្តអារាមរបស់យើងមកដូច្នេះយើងស្ទីវមានស្អីទៀតមានន័យចង់ថែមទេបាទខ្ញុំគាត់
ก็น่ามันบ้านที่ตามด้านเรื่องบอดนั่งบ้านเจาะเจาะเลี้ยปันใดกรอนแต่ดังท่าคณะกรรมการจ้ะได้ขุดดมเรือเอาจอบอันนัดปีขาดดอกมวยใช่จะบุกไปกันลองมาดิตาเล่นในประตูกลางเงี้ยนั่งหรือก็โชคดายพวกตากลางเงี้ยคือใบจันยิงลิงโคลส์ไงนี่นะพวกคณะพวกเราปวนจังมันยังมีธุรกิจบัชนอทจีสกอลบอชนาสกอลคือทายังบานเรียบจอมกาบสอบซายดังปีกาไทยบอชนาจุดตั้งพุทธานาฏยังยังการนึกเชิดอหายปรับมวลตามไปขายผมจงขายผมมวยมั้ยมวยเอาบอบโอนาได้จองเตรียมลักษณะโชชมุทวีจีกันนักกรรมาริกาวัดเอาใจมกมกนำไปโชชมุนเกย์นะเราไปยังตึกจังกาบอชนาคือบานจนลองพอดตามไปขายผมมวยมั้ยนะหากเก็บบานปีปูรอดปูบอสัตบานเจอเรื่องคณะกรรมาริกาทำไมดำเนินไอวัดไตรนารามจำนวนดับใบดูน่าจะครองได้ลูกด็อกเตอร์การสมบัติกับบ้านตัวเชื้อตั้งปีสมาชิกตับใบรุ่งเชียร์ประธานหรือบอสคณะกรรมการวอร์ดบ้านมลายกิจการมวยจังประธานตอนจังไอ้นักขังคณะกรรมการดำเนินขังคราวกี่มันทัวร์เยอะเกี่ยวกับเรียบจำถือการจัดตั้งสัญชาติตะกลุ่นเกี่ยวกับมือเกี่ยวกับใบอเมียนคณะกรรมการไม่มวยเทียดนักขังคราวมลายสมัยคือท่าแล้วยิ่งทับใบจะพลอยปีมนองเทียดก็ให้คำสั่งคำนายกนี่ได้ลูกเชิดอกกะมอกทุกการทอดิสนาจะเลือกจมวยในทางเลื้อยสมศักดิ์ตายังยังหนึ่งอาชัยโรคเพียบปิดตัดตาทวนดำใบไอ้ทวนดำใบจังผูรุกนนท์ออกเนื้อหรือยังไม่นำเราให้จะเลือกกลายมอบกุฏาคณะกรรมการทางเลื้อยสมทำไมเอาไอ้เอาปุยยังดังบนพองนะปุยยึงการกรุกรองใส่เนี่ยบ่สมเจ้ารวมได้นะเมื่อสันเจียวประมาทาปองทางกล่าวลูกเมียนบ่มนองจังบงรูบงรู้บ้านังเจียการอ๋อเนาะยึงอัดเมียนจุ่มตัวให้เต้บ้านขึ้นเจ้ก็บองฤทธิ์ฮะบ่าบันนะตู้สับบ่ตู้สับอ้อนี่อ้อสมสมจึ้งอันนอญอนเลือกอันนอญเนี่ยเลือกตําแม่นสมกําออยเพิ่นอันนอญนั่นบ่าสมตู้สับขึ้นมาออดโยติอันนอญบังหันเลขบ่าบังหันเลขให้ខ្ញុំក៏มันปรับឈ្មោះได้บ่าเบอร์ตู้สับเนาะខ្ញុំมันปรับឈ្មោះตะเกียได้ก็ถ้าខ្ញុំมันเลือกติตู้สับนาได้គ្មានឈ្មោះគ្មានមុខមាត់ពិតប្រកបบ่าឡើយសូមបាទទូសັບខ្ញុំសូមមេត្តាកុំបំងឈ្មោះបំងលេខបាទបាទសូមជឿញបាទបាទអាឡូមិសួរអានអាឡូបានមិសួរបាទបាទសុំបាយបាទតារជឿជូនបាទសូមបាទជំរាបសួរដាក់ឲ្យទៅណាចូលឃើញនេះបាទបាទបាទថ្វាយគុំព្រះពួកអីវាមិនខុសអីទេណាលោកនិមົນហើយនឹងលោកតាអាចារ្យលោកជ័យខ្លះដែរមុនទៅសូត្រទៅថ្វាយគុំព្រះងាកនេះបាទលើណាបាទហើយនេះហើយជាការវត្តតែមួយទេវត្តស្រីរតនារាមចង់បង្ហាញថាបង្ហាញចឹងឯងថាចឹងឯងថាអត់មានគណៈកម្មការខាងលើគណៈកម្មការខាងក្រោមវត្តព្រៃរតនារាមជាន់ទី1ទី2ទេព្រោះឯងប្លង់វត្តហ្នឹងតែមួយទេវត្តព្រៃរតនារាមហើយបាទអញ្ចឹងណាបាទគេចូលល្អបាទដូចដឹងណាបាទល្អហើយបងចង់និយាយពីថាលោកតាសាធុននឹងសកុមប្រសងជាប្រធានសកុមប្រសងលមុនទៅគង់ខាងនោះហើយគឺលោកគង់នៅលេខ48 Townsend L លោកម៉ែណានៅក្រៅយ៉ាងឡែកគេបោះបូលហ្នឹងបើបងអត់ស្គាល់ខ្ញុំជំនាញបងអភ័យថា48 Townsend L បាទបាទនេះជាគាត់របស់លោកបាទបាទហើយអានឹងរឿងមួយហើយព្រះអង្គលោកមុនទៅហើយមកហើយទៅវាអង្គមានសកម្មប្រសងនៅក្នុងវត្តព្រៃរតនារាមទៀតហើយបាទបាទហើយពេលហ្នឹងហើយលោកដែលមិននិមន្តទៅតាមសកម្មប្រសងទេគឺនៅសេះសល់គឺជាលោកវត្តព្រៃរតនារាមម្ល៉េះហើយយើងត្រូវតែប្ររួមលោកវត្តព្រៃរតនារាមហ្នឹងឲ្យមកជុំគ្នាគឺឆាន់ជុំគ្នាសូត្រធ្វើបុណ្យអីប្របីនេះពុទ្ធសាសនាយើងហ្នឹងជុំគ្នាបាទដូចជាគោលការណ៍យើងដំបូងចាស់ទៅខាងនៅខាងក្រោមគឺសាលាឆាន់បាទនៅខាងលើជាព្រះវិហារអូខេគាត់នោះជាគាត់លោកគង់នៅទាំងអស់គ្នាត្រូវហើយបាទបាទនិយាយលឿនតិចគិតអស់ម៉ោងហើយព្រោះបងត្រូវឆ្លើយតបវិញណាបាទចូលបានសូមអរគុណច្រើនដែលបានខលចូលមកបាទហើយបងរកទីចង់10ថ្ងៃ20 2011ហ្នឹងបានតឡាកាមិនទទួលស្គាល់គណៈក
ម្មការពួកបងទេអត់ទទួលស្គាល់ទាំងអស់គ្នាបាទមិនមែនអត់ទទួលស្គាល់ទាំងអស់គ្នាបាទមិនមែនពួកបងទេគឺអត់ទទួលស្គាល់ទាំងអស់គ្នាអីប្រាប់តាប្រាប់អស់តាបងឥឡូវនេះនៅសល់តែដល់10នាទីសូមបងឆ្លើយទៅឥឡូវអញ្ចឹងឥឡូវរឹតនឹងថាអូខេរឿងដើរតឡាកាតឡាកាដែលមិនទទួលស្គាល់មិនទទួលស្គាល់គឺថារឿងពួកមានក្តីទៅវិញទៅមកតឡាកាមិនទទួលស្គាល់ខាងលើមិនទទួលស្គាល់ខាងក្រោមម្ល៉េះហើយការដែលឡើងក្តីសង្ស័យគឺខែចុងខែ1ដើមខែ2គឺដើម្បីឲ្យតឡាកាស្វែងរកភាពពិតរបស់បុគ្គលនៅក្នុងចំណោមគណៈកម្មាធិការនីមួយៗថាតើគួរតើគេដោះស្រាយយ៉ាងម៉េចនេះគឺជាភាពពិតអត់ខ្លាញ់ខ្លាយទេដែលថាអញ្ចឹងនៅរឿងឡើងក្តីណាអញ្ចឹងថាសង្ស័យគឺថាវាបែកពីលើមួយពីក្រៅមួយហើយចំណាយព្រះអង្គសើខុនឲ្យលោកគង់នៅឯប្រថាប់នៅឯវត្តដីថ្មីដែលសហគមន៍សង់ធ្វើឡើងមកតាមខ្ញុំដឹងផ្ទាល់លោកគង់ដើម្បីដកឆ្ងាយអំពីរឿងសៅម៉ងដែលធ្វើការធ្វើទុកបុកម្នងក៏ប៉ុន្តែលោកនៅតែជាចៅអធិការរបស់វត្តត្រៃរតនារាមដដែលខាងលើដែរបាទនេះគឺជាការពិតគឺខ្ញុំបានទទួលថ្វាយសង្គមលោករួចហើយណាហើយក៏ប៉ុន្តែកិច្ចការដែលសំខាន់គឺថាកិច្ចការនោះវាមិនទាន់ចប់នៅឡើយទេណាអញ្ចឹងកិច្ចការអ្វីផ្សេងៗដែលពាក់ព័ន្ធនឹងវត្តគឺថានៅតែបន្តតទៅទៀតបាទហើយមកហើយរត់ដាច់តើដាច់រត់តើលោកតារារត់អឹងអំបញ្ញមិញក៏មានប្រសាសន៍ថាតឡាកាមិនទទួលស្គាល់គណៈកម្មការថ្មីនឹងទេហើយតើក៏មានបាននិយាយថាតឡាកាទទួលស្គាល់ពួកគាត់ប្រមាណអ្នកដែលពញ្ញាអាណត្តិរបស់ខ្លួនឯងដល់ឆ្នាំ2014ហ្នឹងទេអត់ទេអត់ទេតឡាកាគេអត់ទាន់ប៉ះពាល់អីនឹងអស់ព្រោះឥឡូវគឺថានៅក្នុងនៅដែលមានច្បាប់ដែលអ្នកដែលគ្រប់គ្រងវត្តនៅក្នុងវត្តត្រៃរតនារាមគឺមាន2ក្រុមណាបាទបើការនោះពួកខ្ញុំដាក់បញ្ចូលទៅនៅក្នុងនៅអគ្គលេខាធិការនៅខាង Secretary of State ហ្នឹងដាក់ភ្លាមស្អែកឡើងល្ងាចឡើងមកប្រម៉ងខ້ອຍគេដាក់មួយទៀតបាទណាអញ្ចឹងគេថាកណាយើងដាក់ទៅគេថាកន្លែងហ្នឹងគេធ្វើយ៉ាងម៉េចបានគេដាក់អីចូលហ្នឹងបាទកន្លែងហ្នឹងចេះកន្លែងហ្នឹងតាមពិតទៅអាដាក់បញ្ជីទៅក្នុង Secretary of State ហ្នឹងគឺអត់មានអស់លុយទេបាទម្ល៉េះហើយគាត់អាចអង្គុយដាក់ទៅគេទៅពីដាក់បាទខ្ញុំក៏សម្គាល់បានថានៅពេលដែលបងឲ្យខ្ញុំបញ្ជូនឈ្មោះហ្នឹងយកទៅហ្នឹងណាបាទនៅពេលដែលខ្ញុំដាក់ទៅនៅម៉ោង11កន្លះព្រឹកបាទម៉ោង12គាត់ដាក់របស់គាត់ដែរបាទបាទបាទដូច្នេះគាត់យើងបើសើយើងដាក់ទៅទៀតគាត់ដាក់មកទៀតដាក់ទៅទៀតដាក់ទៅទៀតដាក់មកទៀតដូច្នេះខ្ញុំថាវាអត់ប្រយោជន៍ទេហ្នឹងហើយធ្វើឲ្យយើងអាម៉ាស់នៅក្នុងជាមួយនឹង Secretary of State ទេនៅបាទដូច្នេះបើសិនគាត់ចង់ដាក់ប្រមាណដាក់ទៅបាទគាត់គាត់ថាអ្វីដែលយើងទទួលស្គាល់គឺជាអ្វីដែលយើងបានដាក់ទៅដោយសារបញ្ជីឈ្មោះហ្នឹងគឺជាបញ្ជីឈ្មោះគណៈកម្មាធិការដែលបោះឆ្នោតដោយប្រជាពលរដ្ឋហើយយើងចំពោះខ្ញុំវិញណាបើសិនជាខ្ញុំមិនមានការគ្រប់គ្រងពីប្រជាពលរដ្ឋទេខ្ញុំខ្មាស់គេខ្ញុំចឹងដែរបាទខ្ញុំនឹងដើរចេញលឿនបាទបាទបាទបើសិនខ្ញុំនឹងមិនដូចខ្ញុំបាននិយាយប្រាប់បងណែលណែលណាបើសិនជាខ្ញុំចង់ជួយសង្គមសង្គមមិនឲ្យខ្ញុំជួយទេខ្ញុំជួយតែថាហើយហើយខ្ញុំចង់ជួយសង្គមហើយយើងប្រើប្រាស់លុយសង្គមដើម្បីបដិងបុគ្គលក្នុងសង្គមក៏មិនជាការល្អដែរយ៉ាងម៉េចណាហើយហើយក្រុមនេះដែរខ្ញុំបានចោះសូមឆ្លើយទៅបងអូនរត់ដែរពីរឿងថាព្រះអង្គសើខុនដូចខ្ញុំទួលនទីខ្ញុំអញ្ចឹងខ្ញុំគឺជាអ្នកធ្វើការនៅក្រសួងសិក្សាធិការអប់រំទីក្រុង Lowell ក៏តែមុខងារខ្ញុំមួយទៀតខ្ញុំជាប្រធានសមាគមខ្មែរបញ្ចប់អាណត្តិនៅចុងខែនេះហើយបាទហើយខ្ញុំជាប្រធានរបស់មូលនិធិខ្មែរសម្រាប់ការសិក្សាទៀតផងនៅសហរដ្ឋអាមេរិកតែអញ្ចឹងក្នុងទួលនទីមនុស្សមួយគេមានមុខការរបស់គេក៏ប៉ុន្តែយើងអាចធ្វើកិច្ចការផ្សេងទៀតមិនមែនក្រៅតែមួយហើយចប់ទេបាទហ្នឹងគឺអញ្ចឹងម្ល៉េះគឺថាព្រះអង្គសើកូនពិតមែនតែលោកជាប្រធានសហគមន៍សង្ឃគឺជាប្រធានដែលសង្ឃទូទៅចាត់តាំងបោះឆ្នោតជូនលោកអត់ថ្វាយលោកហើយក៏ប៉ុន្តែលោកគាត់ទៅជាចៅអធិការរបស់វត្តត្រៃរតនារាមដដែលគាត់តែមុខនទីលោកផ្សេងគឺក្នុងការគ្រប់គ្រងសហគមន៍សង្ឃទាំងអស់នៅឯសហរដ្ឋអាមេរិកបារាំងហើយនិងអូស្ត្រាលីបាទគឺជាកិត្តិយសខ្មែរមួយដ៏ធំដែលបានលោកដែលស្នាក់គង់នៅវត្តទីក្រុង Lowell តំបន់ Lowell ដែលធ្វើជាប្រធានសហគមន៍សង្ឃដែលទទួលស្គាល់តាំងពីសហរដ្ឋអាមេរិកតាំងពីប្រទេសកាណាដាសុកប្រាំងនិងអូស្ត្រាលីផងដែរគឺជាកិត្តិយសមួយយើងមួយផងដែរបាទតាមវិភាគមើលទៅណាបាទហើយអ្វីដែលខ្ញុំចង់បាននោះគឺបើសើមានបំណង
ចង់បង្រួបបង្រួមអីអីហ្នឹងវាយើងវាល្អហើយប៉ុន្តែយើងបង្រួបបង្រួមកុំឲ្យទៅបង្រួបបង្រួមពេលគេមិននៅទៅចូលទៅធ្វើឲ្យមានការភ័យខ្លាចពីសំណាក់យាយខ្ញុំថាអាហ្នឹងវាមិនជាការល្អទេណាមិនធ្វើម៉េចយើងធ្វើឲ្យមានការនិយាយគ្នាស្រួលបួលជំនុំនេះស្រួលបួលថាតើយើងគួរធ្វើការបង្រួបយ៉ាងម៉េចគឺជាការល្អទេដើម្បីបង្រួមគ្នាដើម្បីជាស្វែងជាឆ្ងាយអំពីការឆ្លុះប្រឹងប្រែងគ្នាសង្គមរបស់យើងឥឡូវនៅសល់តែ4នាទីទេបងណាខ្ញុំគាត់ថាមានការចាប់អារម្មណ៍តិចដែរពីរឿងថាវត្តហ្នឹងព្រោះខ្ញុំបានដឹងថាបើសិនជាតុលាការបញ្ចប់អាណត្តិគណៈកម្មការ2ខែ11ថ្ងៃទី20ហើយការបោះឆ្នោតខែ9នេះថាគេមិនទទួលស្គាល់ចោះក៏ប៉ុន្តែយ៉ាងហោចណាគណៈកម្មការមានការបោះឆ្នោតដែលមានការចូលរួមសហគមន៍ជនទាំងមូលបើជាគណៈកម្មការខាងក្រោមដែលថាខ្លួនថាបន្តដល់ឆ្នាំ2014នោះគឺអត់មានអ្នកណាចូលរួមពីប្រជាជនអត់បានដឹងទៅមូលដូច្នេះបើថាយើងអត់ស្របច្បាប់ទាំងអស់គ្នាតើអ្នកណាបានធ្វើក្រងជាអ្នកណាក្នុងការឲ្យមានការចូលរួមពីសហគមន៍អញ្ចឹងមិនថាខ្ញុំបាទសូមសោកស្ដាយណាដែលខ្ញុំបាទដែលយកឈ្មោះមកធ្វើការជួយពង្រឹងសង្គមខ្មែរធ្វើបានឲ្យសារមានបកគោល4-5រូបដែលតែងតែធ្វើពិសោធន៍ខ្មៅរសោធ្វើឲ្យហើយយូរគេចង់ចោតដាក់ខ្ញុំជាអ្នកបំបាយខ្មែរក្នុង level ហើយបងប្អូនដឹងហើយតើធ្លាប់ជួយខ្ញុំដាក់ខ្ញុំជាអ្នកបំបាយឬជាអ្នកបំបាក់ឬគេអ្នកជួយមួយរូបមួយរូបឬគេអ្នកជួយកសាងសង្គមរបស់យើងខ្ញុំក៏ធ្លាប់ឮគេហៅបងឯងហៅខ្ញុំឯអាយ៉ងអញ្ចឹងអញ្ចឹងទៅណាដូច្នេះខ្ញុំថាយើងគួរតែបញ្ចប់នៅការចប់អាការស្អប់ໄວប្រហារពីក្រោយខ្នងបាទឥឡូវនៅសល់តែ3នាទីទេណាហើយនៅក្នុងពេលនេះយើងក៏ដល់នាទីបញ្ចប់ហើយយើងសូមខ្ញុំបាទសូមលាអស់លោកលោកស្រីប្រិមិត្តតែប៉ុណ្ណេះសិនហើយយើងនឹងវិលត្រឡប់មកសារជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយគឺនៅម៉ោងដដែលណាបាទហើយខ្ញុំបាទក៏សូមអរគុណនឹងការយកចិត្តទុកដាក់ស្រាប់របស់ទូរទស្សនិកជនទាំងអស់ដែលបានយកចិត្តទុកដាក់ស្រាប់ហើយសូមអញ្ជើញបងប្អូនម្ដងទៀតចូលរួមធ្វើពិធីបុណ្យសពរបស់លោកងួនសុធិរិទ្ធហើយសុយដែលសូត្រមន្តថ្ងៃសុកនៅឯវត្តត្រៃរតនារាមនិងដង្ហែបូជាថ្ងៃសៅរ៍បាទហើយខ្ញុំដែរសូមកុំភ្លេចបងអស់លោកស្រីមេត្តាជួយគាំទ្រមកចូលរួមក្នុងកម្មវិធីបុណ្យខួបកំណើតទី2របស់វជុសម្លេងទូទួសម្លេងខ្មែរមេកាំងបាទនៅថ្ងៃទី1ខែ1ឆ្នាំ2012ដើម្បីយើងរូបរួមពិធីអបអរសាទរចូលឆ្នាំថ្មីស្រីសុស្ដីចូលបកហើយយើងជួបទូទៅបាទបាទនៅសល់មួយនាទីទៀតណាហើយសូមអរគុណបងប្អូនអ្នកដែលគាំទ្រកម្មវិធីយើងផងហើយនឹងលោកវិសាស្កាលោកពិនបាទយើងបានដាក់ហើយបាទបាទឥឡូវហ្នឹងយើងដល់ទីបញ្ចប់ហើយអរគុណបងអ្នកគ្រូហើយនឹងបងអូនធីនៅខាងក្រោយដែលបានជួយធ្វើឲ្យដំណើរការទីគ្រូជួយបានដំណើរការល្អបាទអូនលោកស្នេហ៍បងមែនហើយ
ឆ្នាំថ្មីរោមចង្វាក់តាលុងឆ្នាំថ្មីរោមចង្វាក់តាលុង